ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមប្រកាសកម្មវិធីប្រកួតប្រជែងរចនាឡូហ្គោអាយុធខ្មែរក្រោមគណៈកម្មាធិការយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមKKFYC ទើបតែចេញសេចក្តីជូនដំណឹងមួយស្តីពីការប្រកួតរចនារូបសម្រាប់បោះពុម្ពអាយុធរបស់ខ្លួនក្រុមប្រធានបទការធ្វើរស់ឡើងវិញនៅអត្តសញ្ញាណខ្មែរក្រោមតាមរយៈការអនុវត្តលើសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើម យោងតាមសេចក្តីជូនដំណឹងមួយចេញផ្សាយនៅលើទំព័រFacebookរបស់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមបានប្រកាសថារូបភាពរចនាដែលចាប់ជំរឿសម្រាប់យកមកបោះពុម្ពលើអាយុធឆ្នាំនេះនឹងទទួលបានរង្វាន់ជាទឹកប្រាក់ចំនួន100ដុល្លារនិងចែកជូនអាយុធដែលជាការរចនារបស់អ្នកឆ្នះពីការប្រកួតនេះផងសេចក្តីជូនដំណឹងនេះបានបញ្ជាក់ពីលក្ខណៈវិនិច្ឆ័យនៃរូបភាពរចនាដោយខាងក្រោមមួយរូបភាពរចនាត្រមៀនអក្សរខ្មែរក្រោមឬត្រូវជាប់ទាក
រូបភាពរចនាត្រូវតែសមនឹងប្រធានបတ်គឺការធ្វើអរោះឡើងវិញនោះអត្តសញ្ញាណខ្មែរក្រមតាមរយៈការអនុវត្តលើសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមថ្ងៃផុតកំណត់ថ្ងៃអង្គារទី4ខែមេសាឆ្នាំ2017សូមភ្ញាក់រូបភាពរចនារបស់អ្នកមកអ៊ីមែល លំដាប់តទៅនេះនាងខ្ញុំសឿនចិន្តាលោកសឿនថៃធុននិងនាងថាច់មេត្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិរដ្ឋាភិបាលបញ្ឈប់ដំណើរការក្រុមហ៊ុនទឹកដោះគោអាមេរិកដែលទិញទឹកដោះស្ត្រីខ្មែរទៅផលិតរដ្ឋាភិបាលកម្ពុជាមិនអនុញ្ញាតឲ្យមានការប្រមូលទិញនិងនាំចូលទឹកដោះម្ដាយពីកម្ពុជាទេនៅក្នុងលិខិតផ្ញើទៅកាន់រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកងៅហុងលីរដ្ឋលេខាធិការ ទីស្តីការគណៈរដ្ឋមន្ត្រីបានអំរើឲ្យក្រសួងសុខាភិបាលចាត់ការទប់ស្កាត់ជាបន្ទាន់ចំពោះការប្រមូលទិញនិងនាំចេញទឹកដោះម្ដាយពីកម្ពុជាលិខិតដដែលសង្កត់ធ្ងន់ថាបើទោះបីជាកម្ពុជាក្រលំបាកយ៉ាងណាក៏មិនដល់កម្រិតលក់ទឹកដោះម្ដាយដែរគួរជម្រាបជូនថាការបញ្ជាក់របស់រាជរដ្ឋាភិបាលយ៉ាងដូចនេះធ្វើឡើងតបតាមសំណើរបស់ក្រសួងសុខាភិបាល សូមការសម្រេចចំពោះករណីនាំចេញទឹកដោះម្ដាយពីកម្ពុជាទៅលក់បន្តនៅសហរដ្ឋអាមេរិកដោយក្រុមហ៊ុនគុនមេដាដែលមានឈ្មោះក្នុងបញ្ជីពាណិជ្ជកម្មហៅថា Ambrosie Lab ក្រុមហ៊ុន Ambrosie Labs គឺជាក្រុមហ៊ុនដែលទទួលទិញទឹកដោះម្ដាយពីស្ត្រីខ្មែរក្រីក្រក្នុងតម្លៃប្រមាណ 2500 រៀល សម្រាប់បរិមាណ 30 មីលីលីត្រដែលនាំចេញទៅលក់បន្តនៅអាមេរិកក្នុងតម្លៃ 20 ដុល្លារសម្រាប់បរិមាណ 147 មីលីលីត្រមូនីធីរបស់អង្គការសហប្រជាជាតិសម្រាប់កុមារ UNICEF កាលពីសប្តាហ៍មុននេះបានចេញមុខថ្កោលទោសក្រុមហ៊ុន Ambrosie Labs ដែលធ្វើអាជីវកម្មលក់ទឹកដោះម្ដាយពីស្ត្រីក្រីក្រខ្មែរទៅអាមេរិកអ្នកនាំពាក្យអង្គការ UNICEF ប្រចាំនៅកម្ពុជាបានគូបញ្ជាក់ថា បរិមាណលើសនៃទឹកដោះម្ដាយគួរតែរក្សាឲ្យមាននៅក្នុងប្រទេសកម្ពុជាជាប្រទេសក្រីក្រមួយនៅអាស៊ីអាគ្នេយ៍ដែលទីរួចជាច្រើនកំពុងខ្វះសារធាតុចិញ្ចឹមល្អៗបើតាមអ្នកនាំពាក្យរូបនេះទឹកដោះស្ត្រីក្រីក្រខ្មែរមិនគួរណាត្រូវគេយកទៅលក់សម្រាប់តែប្រាក់ចំណេញនិងគោលបំណងអាជីវកម្មសោះឡើយ អាមេរិកដឹកនាំធ្វើពិភាក្សាកិច្ចប្រជុំពិភាក្សាពីការហាមអាវុធនុយក្លេអ៊ែររបស់ UN បណ្ដាប្រទេសជាង 100 នៅថ្ងៃនេះបានចាប់ផ្ដើមកិច្ចពិភាក្សាកម្រិតសកលជាលើកដំបូងនៅឯអង្គការសហប្រជាជាតិក្នុងបំណងសម្រេចឲ្យបានការហាមឃាត់អាវុធនុយក្លេអ៊ែរខណៈដែលក្រុងវ៉ាស៊ីនតោនបានដឹកនាំធ្វើពិភាក្សាចំពោះកិច្ចប្រជុំនេះនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP មុននឹងកិច្ចប្រជុំពិភាក្សានោះចាប់ផ្ដើមអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិអ្នកស្រីនីគីហាឡេបានថ្លែងច្រានចោលសំណើនេះក្រុមហេតផលការគម្រាមកំហែងសន្តិសុខសកលនាពេលថ្មីៗនេះអ្នកស្រីហាឡេដែលតំណាងឲ្យមហាអំណាចនុយក្លេអ៊ែរធំជាងគេលើពិភពលោកនោះបាននិយាយក្រៅកិច្ចប្រជុំនោះថាក្នុងនាមជាម្ដាយនិងជាកូនស្រីម្នាក់
គ្មានអ្វីដែលអ្នកស្រីចង់បានទៀតឡើយសម្រាប់គ្រួសារអ្នកស្រីក្រោយពីចង់អោយពិភពលោកមួយគ្មានអាវុធនុយក្លេអ៊ែរអ្នកស្រីបន្តថាប៉ុន្តែក៏ត្រូវតែទទួលស្គាល់ការពិតហើយតរណាម្នាក់ជឿថាកូរ៉េខាងជើងនិងឯកភាពលើការហាមឃាត់អាវុធនុយក្លេអ៊ែរឬទេអ្នកស្រីហាឡេបានថ្លែងដូចនេះនៅក្នុងចំណោមក្រុមអគ្គរដ្ឋទូតប្រហែល20រូបទៀតមកពីបណ្ដាប្រទេសនានាជាសម្បត្តិបិទនិងអាមេរិកដែលបានធ្វើពហិការចំពោះការចរចានេះ ក្នុងនោះមានអង់គ្លេសបារាំងកូរ៉េខាងត្បូងនិងប្រទេសមួយចំនួនទៀតមកពីអឺរ៉ុបខាងកើតអគ្គរដ្ឋទូតរុស្ស៊ីនិងចិនមិនមានវត្តមាននៅទីនោះទេប៉ុន្តែមហាអំណាចនុយក្លេអ៊ែរទាំងពីរនេះក៏ស្ថិតនៅក្រៅកិច្ចប្រជុំនោះផងដែរការចម្រាញ់ឲ្យមានបំរាមលើការប្រើប្រាស់អាវុធនុយក្លេអ៊ែរត្រូវបានប្រកាសឲ្យដឹងកាលពីខែតុលាឆ្នាំមុនពីសំណាក់សមាជិក120ប្រទេសដែលលើកឡើងថាការគម្រាមកំហែងពីអាវុធនុយក្លេអ៊ែរកំពុងតែក
ីកំពុងពិចារណារឿងទិញយន្តហោះចម្បាំងបារាំង Rafale លោកណាជីបរ៉ាហ្សាក់បានប្រកាសក្រោយពេលជួបពិភាក្សាជាមួយលោកប្រធានាធិបតីបារាំងថាម៉ាឡេស៊ីអាចនឹងទិញយន្តហោះចម្បាំងថ្មីៗម៉ាក់ Rafale របស់បារាំងតែដោយមិនបានបញ្ជាក់ថាចំនួនប្រមាណគ្រឿងទេលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបន្តថាប៉ុន្តែសម្រាប់ដំណាក់កាលនេះភាគីម៉ាឡេស៊ីមិនទាន់អាចសម្រេចចិត្តបានទេព្រោះត្រូវពិចារណាពីតម្លៃពីរបៀបវារៈជំវិញការប្រកួតតំណែងនិងការអនុវត្តនៅកិច្ចសន្យាតែយ៉ាងណាលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីមិនបានភ្លេចលើកអួតសរសើរអំពីគុណភាពនិងភាពល្បីល្បាញរបស់យន្តហោះ Rafale បារាំងទេលោក François Hollande ប្រធានាធិបតីបារាំងបានលើកឡើងថារដ្ឋាភិបាលបារាំងចាំនៅពីក្រោយម៉ាឡេស៊ីដើម្បីជួយជ្រោមជ្រែងការសម្រេចចិត្តរបស់ម៉ាឡេស៊ីលោក Hollande បន្ថែមថាលោកជឿថាម៉ាឡេស៊ីនឹងធ្វើការជ្រើសរើសយកយន្តហោះ Rafale បារាំងព្រោះវាជាយន្តហោះចម្បាំងដែលផលិតឡើងប្រកបដោយបច្ចេកវិទ្យាខ្ពស់បំផុតលើលោកអមដំណើរដោយរដ្ឋមន្ត្រីក្រសួងការពារជាតិទាំងសងខាងថ្នាក់ដឹកនាំទាំងពីរបានអញ្ជើញទៅមើលការហោះហើរបង្ហាញខ្លួនរបស់យន្តហោះ Rafale នៅមូលដ្ឋានតពអាកាស Subang ខាងលិចក្រុងកូឡាឡាំពួរសូមបញ្ជាក់ថាវិស័យការពារជាតិបារាំងនិងម៉ាឡេស៊ីមានចំណងសហប្រតិបត្តិការនឹងគ្នាល្អគួរសមលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានរំលឹកថាម៉ាឡេស៊ីធ្លាប់បានទិញសម្ភារៈបរិក្ខារកងទ័ពរបស់បារាំងជាច្រើនរួចមកហើយក្រៅពីនេះម៉ាឡេស៊ីក៏បានទិញនាវាមួយទឹកបាតសមុទ្រនិងយន្តហោះដឹកជញ្ជូនកងទ័ព A400M របស់បារាំងដែរយន្តហោះ Rafale បារាំងកំពុងតែមានប្រជាប្រិយភាពយ៉ាងខ្លាំងឆ្នាំ2015កាតានិងអេស៊ីបបានកំងទិញម្នាក់24គ្រឿងបន្ទាប់មកនៅខែកញ្ញាឆ្នាំ2016ឥណ្ឌាបានសម្រេចចិត្តទិញចំនួន36គ្រឿងបើសិនជារដ្ឋាភិបាលម៉ាឡេស៊ីសម្រេចចិត្តថានឹងទិញមែននោះម៉ាឡេស៊ីនឹងក្លាយជាប្រទេសអាស៊ានដំបូងគេបង្អស់ដែលមានយន្តហោះចម្បាំង Rafale បារាំងប្រើប្រាស់ក្នុងកងទ័ពអាកាសលោកដូណាល់ត្រាំត្រៀមចេញក្រឹត្យច្បាប់ថ្មីលុបចោលកម្មវិធីការពារបរិស្ថានរបស់អូបាម៉ាលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកកំពុងត្រៀមខ្លួនចុះហត្ថលេខាលើក្រឹត្យច្បាប់ថ្មីមួយដែលមានខ្លឹមសារលុបចោលនូវវិធានការទាំងឡាយណាដែលលោកអូបាម៉ាបានដាក់ចេញដើម្បីលើកកម្ពស់វិស័យការពារបរិស្ថានរដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំបានអះអាងថាក្រឹត្យច្បាប់ថ្មីនឹងបង្កើតការងារឲ្យប្រជាជនអាមេរិកក្នុងវិស័យធម្មពលធ្យូងថ្មនិងវិស័យឧស្សាហកម្មបូមប្រេងឆៅប៉ុន្តែសម្រាប់អ្នកជំនាញនិងសកម្មជនការពារបរិស្ថានបានសម្ដែងការព្រួយបារម្ភអំពីគោលនយោបាយនេះរបស់លោកដូណាល់ត្រាំព្រោះវាលើកកម្ពស់ដល់វិស័យផលិតធម្មពលដែលបញ្ចេញផ្សែងពុលទៅក្នុងបរិយាកាសលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកនឹងអញ្ជើញទៅស្នាក់ការភ្នាក់ងារជាតិការពារបរិស្ថាននៅរុស្ស៊ីថ្ងៃអង្គារទី28មីនានេះដើម្បីចុះហត្ថលេខាលើក្រឹត្យច្បាប់ថ្មីមួយដែលរដ្ឋាភិបាលលោកដាក់ឈ្មោះឲ្យថាក្រឹត្យច្បាប់ដើម្បីឯករាជ្យភាពនៃវិស័យធម្មពលវាជារឿងហួសចិត្តណាស់ដែលពិធីចុះហត្ថលេខានឹងធ្វើនៅស្នាក់ការទីភ្នាក់ងារជាតិការពារបរិស្ថានក៏ប៉ុន្តែក្រឹត្យច្បាប់នេះមានខ្លឹមសារផ្ទុយស្រឡះពីអ្វីដែលហៅថាជាការការពារបរិស្ថានព្រោះវានឹងលុបចោលនៅវិធានការជាច្រើនដែលដាក់ចេញដោយរដ្ឋាភិបាលលោកបារ៉ាក់អូបាម៉ាដើម្បីកាត់បន្ថយការបញ្ចេញឧស្ម័នពុលទៅក្នុងបរិយាកាសសូមរំលឹកថាលោកអូបាម៉ាបានដាក់ចេញនៅផែនការយុទ្ធសាស្ត្រមួយហៅថាផែនការធម្មពលស្អាតស្អំដោយស្របទៅតាម
ការប្រាជ្ញាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីសស្ដីពីអាកាសធាតុក្នុងផែនការនេះលោកអូបាម៉ាបានដាក់ចេញនូវវិធានការជាច្រើនដើម្បីកាត់បន្ថយការផលិតថាមពលដែលជាឥទ្ធិពលអាក្រក់ទៅលើបរិស្ថានដូចជាការដុតធ្យូងថ្មនិងការប្រើប្រាស់ប្រេងឥន្ធនៈជាដើមហើយងាកមកអភិវឌ្ឍវិស័យផលិតថាមពលប្រកបដោយចរិយភាព ដែលស្អាតស្អំមិនបញ្ចេញផ្សែងពុលវិញអ្នកនាំពាក្យសេតាវិមានបានបញ្ជាក់ថាក្រឹតច្បាប់ថ្មីនឹងលុបចោលនៅវិធានការនិងឧបសគ្គទាំងឡាយណាដែលគ្មានប្រយោជន៍ដល់សហគ្រាសនិងសេដ្ឋកិច្ចអាមេរិកក្រឹតថ្មីនឹងបើកផ្លូវឲ្យមានការបង្កើនការអភិវឌ្ឍវិស័យផលិតថាមពលក្នុងដំណ័យថោកមិនថាថាមពលធ្យូងថ្មឬឧស្សាហកម្មបូមប្រេងទេដើម្បីជំរុញសន្ទុះសេដ្ឋកិច្ចអាមេរិកនិងបង្កើតការងារ ដោយឡែកលោកចាមវ៉ានូស្ត្រែនសាស្ត្រាចារ្យនៃសាកលវិទ្យាល័យវេសវីហ្គានីបានលើកឡើងថាការដែលរដ្ឋាភិបាលលោកត្រាំអះអាងថាក្រឹតច្បាប់ថ្មីរបស់ខ្លួននឹងបង្កើតការងារក្នុងវិស័យធ្យូងថ្មនោះគឺជារឿងស្រមើស្រមៃណាស់សម្រាប់លោកសាស្ត្រាចារ្យវិស័យថាមពលធ្យូងថ្មកំពុងដើរដល់ដំណាក់កាលចុងក្រោយដោយខ្លួនឯង ព្រោះទីមួយគឺធ្យូងថ្មកាន់តែខ្សត់ទៅខ្សត់ទៅហើយទីពីរការចំណាយក្នុងការផលិតគឺមានតម្លៃកាន់តែខ្ពស់ដែលមិនអាចប្រកួតប្រជែងជាមួយវិស័យថាមពលផ្សេងទៀតបានដូចជាថាមពលឧស្ម័នហ្គាសធម្មជាតិនិងថាមពលព្រះអាទិត្យជាដើមលោកអ្នកនាងទទួលបានស្ដាប់ព័ត៌មានប្រចាំថ្ងៃនៃវិទ្យុសម្លេងកម្ពុជាក្រោម មកដល់ថ្ងៃទី 28 ខែមិនិលឆ្នាំ 2017 នេះមានសប្បុរសជនជាសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសនានាបានបរិច្ចាគប្រាក់សម្រាប់ឧបត្ថម្ភដល់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីចូលថ្លែងការនៅក្នុងអង្គការសហប្រជាជាតិតាមរយៈវិទ្យុសម្លេងកម្ពុជាក្រោម VOKK និងតាមកម្មវិធីឃោសនាអនឡាញរបស់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមជាបន្តបន្ទាប់ លោកសឿនថៃថុនអាននៅនាមសប្បុរសជនទាំងនេះដូចតទៅនាមសប្បុរសជនឧបត្ថម្ភប្រាក់ដល់សហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការនៅក្នុងមហាសន្និបាតលើកទី 16 នៃវេទិកាចិនត្រៃអង្គការសហប្រជាជាតិស្តីពីបញ្ហាជនជាតិដើមឆ្នាំ 2017 សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងចូលថ្លែងការនៅក្នុងមហាសន្និបាទលើកទី16នៃវេទិកាចិនត្រៃអង្គការសហប្រជាជាតិស្តីពីបញ្ហាជនជាតិដើម UNPFII នៅបរិញ្ញាបត្រយុវជនសហរដ្ឋអាមេរិករយៈពេល2សប្តាហ៍ចាប់ពីថ្ងៃទី24ខែមេសាដល់ថ្ងៃទី5ខែឧសភាឆ្នាំ2017ខាងមុខនេះដើម្បីថ្លែងអំពីបញ្ហារបស់ខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមជម្រាបដល់សហគមន៍អន្តរជាតិបានជ្រាបយោងតាមគម្រោងរបស់គណៈកម្មាធិការយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោម KKFYC បញ្ជាក់ថាឆ្នាំនេះសហព័ន្ធខ្មែរកម្ពុជាក្រោម នឹងចំណាយប្រាក់ចំនួន $7,000 ដើម្បីឧបត្ថម្ភដល់ប្រសង់យុវជននិងប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការនៅក្នុងវេទិកានេះមកដល់ថ្ងៃទី 27 ខែមីនាឆ្នាំ 2017 នេះមានសប្បុរសជនជាសមាជិកនិងសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសនានាបានបរិច្ចាគប្រាក់សម្រាប់ឧបត្ថម្ភដល់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីចូលថ្លែងការនៅក្នុងអង្គការសហប្រជាជាតិតាមរយៈវិទ្យុសម្លេងកម្ពុជាក្រោម VOKK និងតាមកម្មវិធីឃោសនាអនឡាញរបស់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមជាបន្តបន្ទាប់ខាងក្រុមនេះជានាមសប្បុរសជនទាំងនោះទី 1 តាមវិទ្យុសម្លេងកម្ពុជាក្រោមលោកត្រាំងស៊ីនៅទីក្រុងតូរិនតូខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន $100 លោកដាវសារីនៅទីក្រុងតូរិនតូខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន $100 លោកថាច់ដេកប្រធានគណៈកម្មការវត្តខ្មែរកម្ពុជាក្រោមទីក្រុងហាមីថុន ខេត្តអន្តរជាតិប្រទេសកាណាដាចំនួន $60កាណាដាសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្តអន្តរជាតិប្រទេសកាណាដាចំនួន $200កាណាដាលោកគឹមសិរានិងអ្នកស្រីថៃសុជាតានៅទីក្រុងតូរ៉ន្តូខេត្តអន្តរជាតិប្រទេសកាណាដាចំនួន $100កាណាដាក្រុមស្ត្រីខ្មែរក្រោមនៃសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្តអន្តរជាតិប្រទេសកាណាដាចំនួន $500កាណាដាលោកថៃខាន់ នៅទីក្រុងដេនវើរដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន $100 លោកលំកើងនៅទីក្រុងដេនវើរដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន $20 អ្នកស្រីលីថាវីនៅទីក្រុងដេនវើរដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន $50 លោកថាច់វិននិងគ្រួសារនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន $60
Lúc chế xâm náng, nước bất tế Australia, châm nôn phía rơi Australia, xâm mơ nâng mùa rơi 20 đô la xã hạ rốt Amerik. Lúc thách lý phố, nâng cổ xã, nô rốt Washington State, xã hạ rốt Amerik, châm nôn mùa rơi đô la. Lúc lòng khánh, nô tí cổng Stockton, rốt California, xã hạ rốt Amerik, châm nôn mùa rơi đô la. Lúc trăng xã rộng, nâng cổ xã, nô bất tế Italy, châm nôn mùa rơi đô la. Lúc thách xuân hiến, chân phía khuôn khmer Krom, đã tư bọc đo xã hạ rốt Amerik, châm nôn 60 đô la. Lúc thạch thí, nâng cổ xa, nước tí cổng Denver, rốt Colorado, xã hạ rốt Amerik, châm nôn 20 đô la. Lúc thạch lín, nâng cổ xa, nước tí cổng Denver, rốt Colorado, xã hạ rốt Amerik, châm nôn 20 đô la. Lúc kiểu vấn, nâng cổ xa, nước tí cổng Philadelphia, rốt Pennsylvania, xã hạ rốt Amerik, châm nôn 10 đô la. Nâng xe trang mở lý sạch thá, 20 phá sổ, nước tí cổng Fall River, rốt Massachusetts, xã hạ rốt Amerik, châm nôn 10 đô la. Lúc thạch chốn nâng cổ xa, nô tí cổng San Jose, rốt California, xã hạ rốt Amerik, châm nôn mưa rốt đô la. Lúc sơn cổ xol, nô tí cổng Orlando, rốt Florida, xã hạ rốt Amerik, châm nôn mưa rốt 20 đô la. Lúc Hiram, nô tí cổng Port St. Lucie, rốt Florida, xã hạ rốt Amerik, châm nôn 60 đô la. Lúc sọc bổ rinh, nô tí cổng Melbourne, rốt Florida, xã hạ rốt Amerik, châm nôn 25 đô la. Lúc thạch đi, nô tí cổng Orlando, rốt Florida, xã hạ rốt Amerik, châm nôn mưa rốt đô la. Lúc thạch xuân nâng cổ xa, nô tí cổng Colorado Spring, rốt Colorado, xã hạ rốt Amerik, châm nôn 200 đô la. Prat đại prakun thạch hắn, prat chào át ca vọt bút tích Khmer, nô tí cổng Las Vegas, rốt Nevada, xã hạ rốt Amerik, châm nôn 100 đô la. Lúc Andy Lam, nô tí cổng Las Vegas, rốt Nevada, xã hạ rốt Amerik, châm nôn 100 đô la. Lúc Cầm Miến, nô tí cổng Las Vegas, rốt Nevada, xã hạ rốt Amerik, châm nôn 100 đô la. Lúc thạch xén, nô tí cổng Las Vegas, rốt Nevada, xã hạ rốt Amerik, châm nôn 100 đô la. Lúc thạch ngọc nám, nâng nắng sợi chăn thị, rốt North Carolina, châm nôn 20 đô la. Sa khá xã hạ bọn khám mê Campuchia Krom, bà châm rốt Washington State, ổ bà thông xâm bất dân hóa đào dư vật chân mạng, nô rốt Washington, tổ chô rôm bà châm nô dư NPFII, nếu bà đây New York. Lúc thạch tóng, bà thiên kà nạ kà mạc vọt khe mạng ràng xí, tì kà rông San Jose, nâng chì bà thiên nằm bọn phía khẳng lệch, xã hạ rốt Amerik, nê xã hạ bọn khám mê Campuchia Krom, châm nôn 20 đô la. Lúc sợi thạch thị kìm viếng, nâng cổ xa, nô rốt North Carolina, xã hạ rốt Amerik, châm nôn 20 đô la. Lúc sơn xa rộng, nâng đá sợi mòm sọc khiến, nô tí cổng Denver, chìa bà thiên xa khá xã hạ bọn khám mê Campuchia Krom, bà châm rốt Colorado, xã hạ rốt Amerik, châm nôn 500 đô la. Lúc lý xịp hết, nâng cổ xa, nô tí cổng Denver, rốt Colorado, xã hạ rốt Amerik, châm nôn 20 đô la. Lúc thay chẳng trí, nô tí cổng Phnom Penh, bà tế Campuchia, châm nôn 20 đô la. Bà đạch bà côn Dương Đà Rà, hạ tê ta bà thiên xa bọn xa mạng nền sất khmer Campuchia Krom, nô bà tế Campuchia, châm nôn 20 đô la. สมาคมขมิ้นกรองวอตเคปาราดังไซตีกรองซาร์เซรัตแคลิฟอร์เนียสหรัฐอเมริกจำนวนปีระดับโลกเจ้าจึงหนึ่งกรุ๊ปซาโนวิกตอเรียโคลอมเบียประเทศแคนาดาจำนวนมือระดับโลกเจ้าสานหนึ่งกรุ๊ปซาโนวิกตอเรียโคลอมเบียประเทศแคนาดาจำนวนมือระดับสมปองสามนาเนสต์เนสต์ขมิ้นกัมพูชีกรองโนประเทศกัมพูชีจำนวนปีระดับโลกกึมรามานีหนึ่งกรุ๊ปซาโนติกรองพนมเปญประเทศกัมพูชีจำนวนมือระดับโลกวางอันหนึ่งกรุ๊ปซาโนติกรองซานโฮเซ่รัฐแคลิฟอร์เนียสหรัฐอเมริกจำนวนมือระดับโลกลีเกตโนติกรองลาสเวกัสรัฐเนวาดาสหรัฐอเมริกจำนวนปีระดับโลกไทจันตรีโนติกรองฮอสตันรัฐเท็กซัสสหรัฐอเมริกจำนวนมือระดับโลกเจ้าวอนโนติกรองซีแอตเทิลรัฐวอชิงตันสหรัฐอเมริกจำนวนประมาณระดับโลกแบงซอนชอยโนติกรองซีแอตเทิลรัฐวอชิงตันสหรัฐอเมริกจำนวนมือระดับโลกเจ้าเซรีนูติกรองโอลิมเพียรัฐวอชิงตันสหรัฐอเมริกจำนวนมือระดับโลกนักเตะเนียงฮาวนักเตะแบบผานูประเทศนอร์เวย์จำนวน50ดอลลาร์นักเตะซามสก้านูประเทศอาลามังจำนวน50ดอลลาร์ลูกทัชฮงนังโกรซานูติกรองลองบิชรัฐแคลิฟอร์เนียสหรัฐอเมริกจำนวน200ดอลลาร์ลูกเกงรามานีนังโกรซานูติกรองลองบิชรัฐแคลิฟอร์เนียสหรัฐอเมริกจำนวนมือระดับโลกลูกประเทศจ่าจาวเรียบนูติกรองตาคมารัฐวอชิงตันสหรัฐอเมริกมือระดับโลกลูกเซิงสำรักนูติกรองหลังบิ๊กรัฐแคลิฟอร์เนียสหรัฐอเมริกปีระดับโลกลูกลำสวีตนูติกรองซานโฮเซรัฐแคลิฟอร์เนียสหรัฐอเมริกมวยระดับโลกประดับประกันเซิงยังรัตนานูติกรองซานโฮเซรัฐแคลิฟอร์เนียสหรัฐอเมริกมวยระดับโลกประดับประกันมินสบันนูติกรองซานโฮเซรัฐแคลิฟอร์เนียสหรัฐอเมริกมวยระดับโลกประดับประกันแทชเปรย์จีกืนนูติกรองซานโฮเซรัฐแคลิฟอร์เนียสหรัฐอเมริกมวยระดับโลกประดับประกันตรังทักยงนูติกรองซานโฮเซรัฐแคลิฟอร์เนียสหรัฐอเมริกมวยระดับโลกทีปี
tam ra yak kam ba vithi khosana online robas krom yuvachan sahapon khmae kampuchea krom lok thach tai 100 dollar lok seum cheang chen no te krom phnom penh prateh kampuchea 50 dollar lok thach samon no rat washington saharat america 100 dollar nak srey kieng sothia no prateh australia 150 dollar lok london no saharat america 50 dollar nak mon banchen chmoh chumnuon 4 nak sarop prak 520 dollar đâm bay chơi cầm tro đã sở hạ pon khmer campuchia krom chưa thăng ca nước nông mạ hạ sanh bát ní sôm lục nát chia sắp bờ sơn meta tiệt tổng pradai prakun sưng yang ratana prathien nayakathan paramin nê sở hạ pon khmer campuchia krom tam tro sắp lệ bốn sôm bầm bay pram roi hạ sắp học sắp rồi tam pra up sắp kkf pu bắc pram dapi sôn mùi san jose california pram bốn hạ sắp mùi usa sôm akun nâng a prakun លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីថ្ងៃសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net ខ្ញុំខ្ញុំថៃសុចិត្តាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា